ប្រិយមិត្តជាទីមេត្រីកូរ៉េខាងត្បូងកំពុងបារម្ភខ្លាំងខណៈព្យុះទីហ្វុងដ៏សាហាវបំផុតក្នុងប្រវត្តិសាស្ត្របោកបក់ជិតមកដល់ប្រទេសកូរ៉េខាងត្បូងកំពុងតែរៀបគម្រោងក្នុងការប្រយុទ្ធប្រឆាំងនឹងព្យុះទីហ្វុងដ៏សាហាវហ៊ីនណាំណ័រដែលជាព្យុះខ្លាំងក្លាបំផុតក្នុងប្រវត្តិសាស្ត្រប្រទេសនេះបាទខណៈបោកបក់ជិតមកដល់ មកតាមការបញ្ជារបស់អ្នកងារអូតូនីយមប្រចាំប្រទេសកូរ៉េKMA បាននៅថ្ងៃទី2ខែកញ្ញាឆ្នាំ2021បានព្យាករថាព្យុះទីហ្វុងដ៏សាហាវហ៊ីនណាំណ័របាននឹងបក់បោកមកដល់ទឹកដីខេត្តខ្យងសានភាគខាងត្បូងនៃប្រទេសកូរ៉េខាងត្បូងនៅព្រឹកថ្ងៃទី6ខែកញ្ញាឆ្នាំ2021ខាងមុខបាទទីហ្វុង ព្យុះទីហ្វុងមួយនេះដែរបាននឹងក្លាយទៅជាព្យុះទី11ហើយដែលវាយប្រហារទៅលើប្រទេសកូរ៉េក្នុងឆ្នាំនេះបាននៅវេលាម៉ោង9ព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2021ចំណុចកណ្ដាលនៃព្យុះទីហ្វុងហ៊ីនណាំណ័រគឺនៅក្នុងសមុទ្រនៃឈូងសមុទ្រក្រុងតៃប៉េកោះតៃវ៉ាន់នៅចម្ងាយរយៈប្រហែលជា420ម៉ឺនគីឡូម៉ែត្រភាគអាគ្នេយ៍ បព្យុះទីហ្វុងហ៊ីនណាំណ័របាទព្យាករថានឹងបោកបក់ទៅទិសខាងជើងដោយបន្តក្នុងកម្លាំងដ៏ខ្លាំងក្លាមុនចុះខ្សោយវិញបាទតាមលោក Wu Jingxu អ្នកវិភាគផ្នែកអាកាសធាតុប្រចាំKMAបានឲ្យដឹងថាពួកយើងមិនដែលប្រទះព្យុះបែបនេះឡើយដែលជាហេតុមកធ្វើឲ្យមានការព្រួយបារម្ភខ្លាំង ថាអ្វីដែលត្រូវបំផ្លាញបំផ្លាញគឺអាចនឹងលើសអ្វីដែលជាកតុកបាក់ខ្យល់បោកបក់ខ្លាំងនិងភ្លៀងធ្លាក់យ៉ាងគំហុកនិងបង្កជាគ្រោះទឹកជំនន់មហាកូរ៉េខាងត្បូងនឹងត្រូវត្រៀមខ្លួនជៀសវាងនៅការខូចខាតដ៏មហន្តរាយនេះបាទនៅក្នុងនោះដែរលោកនាយករដ្ឋមន្ត្រីហាន់ដុកស៊ូមកក៏បាន ដឹកនាំភ្នាក់ងាររដ្ឋាភិបាលក្នុងការរៀបចំវិធានការឆ្លើយតបដើម្បីកាត់បន្ថយការខូចខាតនិងធ្វើការជម្លៀសប្រជាពលរដ្ឋនៅក្នុងតំបន់ប្រឈមគ្រោះថ្នាក់។បាទប្រិយមិត្តជាទីមេត្រីអត្តបទព័ត៌មាននេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមជម្រាបលាជួបគ្នានៅអត្តបទក្រោយៗទៀតបាទ។